ក្រសួងព្រះបរមរាជវាំងបានចេញសេចក្តីថ្លែងការណ៍ថ្កល់ទោសចំពោះជនអនាមិកបានប្រើប្រាស់បណ្ដាញសង្គមផ្សព្វផ្សាយព័ត៌មានធ្វើឲ្យប៉ះពាល់ដល់ព្រះកិត្តិនាមអង្គព្រះមហាក្សត្រលំអិតព័ត៌មានដោយលោកហ៊ុនស៊ីឡូនការប្រកាសថ្កល់ទោសនេះបន្ទាប់ពីមានជនអនាមិកបានបង្កើត account Facebook មានឈ្មោះថាព្រះបរមរាជវាំង Royal Palace of Cambodia និងយុវជនក្រោមម្លប់ព្រះមហាក្សត្រក្រោយឃើញបែបនេះក្រសួងព្រះបរមរាជវាំងនៅថ្ងៃទី19ខែសីហាបានចេញសេចក្តីថ្លែងការណ៍មួយបដិសេធក្រសួងព្រះបរមរាជវាំងប្រកាសដាច់អហង្ការចំពោះបណ្ដាញទំនាក់ទំនងសង្គមខាងលើមិនមែនជាផ្នែកផ្លូវការរបស់ក្រសួងព្រះបរមរាជវាំងឡើយសេចក្តីថ្លែងការណ៍បានឲ្យដឹងថាសូមប្រកាសដាច់អហង្ការនិងថ្កល់ទោសចំពោះជនអនាមិកដែលបានបង្ហោះតាមបណ្ដាញទំនាក់ទំនងសង្គមមានឈ្មោះព្រះបរមរាជវាំង Royal Palace of Cambodia និងយុវជនក្រោមម្លប់ព្រះមហាក្សត្រដែលបានចេញផ្សាយធ្វើឲ្យប៉ះពាល់ដល់ព្រះកិត្តិនាមព្រះករុណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលព្រះអង្គកំពុងគង់ប្រថាប់បំពេញព្រះរាជទូនីតិដ៏ឧត្តុង្គឧត្តមជានិមិត្តរូបនៃឯកភាពជាតិនិងនិរន្តរភាពជាតិលិខិតបញ្ជាក់ថាការប្រព្រឹត្តបែបនេះគឺជាការបំពានច្បាប់ធម្មនុញ្ញកម្ពុជាដែលចែងថាអង្គព្រះមហាក្សត្រមិនមែននរណារំលោភបំពានបានឡើយជាមួយគ្នានេះក្រសួងព្រះបរមរាជវាំងក៏អំពាវនាវដល់ស្ថាប័ននិងអាជ្ញាធរមានសមត្ថកិច្ចទាំងអស់ចាត់វិធានការជាបន្ទាន់ឲ្យបានម៉ឺងម៉ាត់បំផុតតាមរដ្ឋធម្មនុញ្ញនិងច្បាប់ជាធរមានកម្ពុជា